export គឺជា tab ចុងក្រោយហើយក៏ជាដំណាក់កាលចុងក្រោយនៃការធ្វើ rendering export នៅក្នុង Twinmotion មាន 2 local ហើយនិង cloud ជាទូទៅគឺយើងប្រើជាលក្ខណៈ local គឺយើង export ដាក់នៅលើ computer នៅក្នុងលក្ខខណ្ឌ export គឺយើងទទួលបានចេញពី media tab អញ្ចឹងនៅក្នុងហ្នឹងគឺមាន image video panorama presentation ហើយ tab របស់វាមួយគឺមាន setting របស់វាដូចលក្ខខណ្ឌ image យើងមាន format ដែលយើងអាច select បានបាត់ export ជាមួយនឹង detail ដូចគ្នាដែរ video គឺវាមាន format របស់វា frame rate បាត់ export ជាមួយនឹង detail លក្ខខណ្ឌទូទៅយើងអត់ចាំបាច់ត្រូវការ modify ពីលើវាទេគឺយើងអាចប្រើជាលក្ខណៈ default បានតែបើយើង specific ហើយយើងដឹងថាអ្វីដែលយើងចង់បានយើងអាចចូលទៅក្នុង detail របស់វាដើម្បី modify បើសិនជាយើង render image ឬក៏ video យើង click នៅលើសញ្ញាបូកហើយយើង select media ដែលយើងចង់ render នៅក្នុងលក្ខខណ្ឌនេះគឺយើងបែងចែកវាដោយ Twinmotion list ជាលក្ខណៈ real time lumen ហើយនិង path tracer យើងអាច display តែ path tracer ឬក៏ display តែ lumen ក៏ដូចជា real time ឬក៏យើង display ទាំងអស់ហើយយើង select តែ render របស់យើងត្រូវការរូបសិល្បៈណាខ្លះយើងអាច render 1 2 3 4 5ហើយយើងចេញមកវិញដោយ click នៅលើ Twinmotion ឬក៏ដាក់ map របស់យើងនៅខាងក្រៅហើយយើងនឹងឃើញកន្លែងនេះគឺមានលេខ 5 បានន័យថាយើង render រូបស្លឹក 5 ស្លឹកដូចគ្នាដែរជាមួយនឹង video គឺ category real time lumen ជាមួយនឹង path tracer ហើយយើង select ប្រភេទដែលយើងចង់ render panorama ក៏ដូចគ្នាអញ្ចឹងលក្ខខណ្ឌរបស់វាគឺតែមួយទេយើងគ្រាន់តែ add video ឬក៏រូបភាពចូលទៅក្នុងលក្ខខណ្ឌ export ហើយយើង click start export select location Twinmotion នឹងធ្វើការ export